នៅពេលដែលខ្ញុំចាប់ផ្ដើមធ្វើអ្វីមួយខ្ញុំតែងតែនឹកគិតទៅដល់ឃ្លាមួយដែលធ្វើឲ្យខ្ញុំមានកម្លាំងចិត្តតស៊ូបន្តទៅទៀតឃ្លានោះគឺបើខ្ញុំមានការតស៊ូព្យាយាមគឺគ្មានអ្វីដែលខ្ញុំមិនអាចធ្វើបាននោះទេឃ្លានេះហើយគឺជាអ្វីដែលខ្ញុំចងចាំជានិច្ចហើយនឹកឃើញឃ្លានេះរាល់ពេលដែលខ្ញុំធ្វើអ្វីមួយហើយខ្ញុំមិនដែលអស់សង្ឃឹមក្នុងការធ្វើវានោះទេបើអ្នកគិតថាអ្នកព្យាយាមដែរតែគេមិនអោយឱកាសសូមកុំបាក់ទឹកចិត្តហើយត្រូវគិតដល់ម្ចាស់ Starbucks គឺលោក Halverson លោកត្រូវបានអ្នកវិនិយោគបដិសេធគំនិតរបស់លោកចំនួន417ដងតែលោកមិនបានបោះបង់ចោលគំនិតរបស់លោកទេគឺលោកបានតស៊ូរហូតមនុស្សជុំវិញខ្លួនព្រមជឿជាក់លើលោកគេមិនទុកចិត្តយើងវាមិនទាន់អស់ឱកាសទេតែយើងត្រូវទុកចិត្តខ្លួនឯងបើអ្នកគិតថាខ្ញុំព្យាយាមច្រើនដងដែរតែមិនបានលទ្ធផលសូមនឹកគិតទៅដល់ YouTuber ដ៏ល្បីឈ្មោះម្នាក់គឺលោក Mr. Bean គាត់ព្យាយាមធ្វើវីដេអូរយៈពេល5ឆ្នាំផលិតវីដេអូជាង100វីដេអូរហូតដល់មានអ្នកទទួលស្គាល់គាត់ព្យាយាមរាប់រយដងរហូតទទួលបានការទទួលស្គាល់ពីមនុស្សជុំវិញខ្លួនរហូតក្លាយទៅជាមនុស្សកំពូល YouTuber ដ៏ល្បីជាងគេនៅលើពិភពលោកអ្នកព្យាយាមហើយអ្នកនឹងបានលទ្ធផលនាពេលខាងមុខខំប្រឹងបន្តលទ្ធផលកំពុងរងចាំអ្នកបើអ្នកគិតថាអស់សង្ឃឹមនឹងព្យាយាមបន្តគិតថាអស់ពេលនឹងព្យាយាមបន្តទៀតសូមនឹកឃើញទៅដល់ស្ថាបនិកមាន់បំពង KFC គឺលោក Colonel Sanders គាត់ត្រូវបានគេបដិសេធគំនិតរបស់គាត់ចំនួន1009ដងហើយគាត់មិនបានចុះចាញ់នៅតែចិញ្ចឹមចិត្តចាប់ផ្ដើមនៅគំនិតមួយដែលគាត់គិតថាត្រឹមត្រូវគេបដិសេធគាត់ស្ទើរតែកន្លះជីវិតទៅហើយគាត់ចាប់ផ្ដើមនៅអាយុ40ឆ្នាំជាពេលដែលមនុស្សគ្រប់គ្នាចាប់ផ្ដើមសម្រាកហើយគាត់បែរជាចាប់ផ្ដើមគំនិតមួយដែលគាត់គិតថាត្រឹមត្រូវរហូតគាត់ទទួលបានជោគជ័យនៅក្នុងអាយុ65ឆ្នាំគ្មានទេពាក្យថាយឺតពេលនៅក្នុងការចាប់ផ្ដើមគ្មានទេពាក្យថាយឺតពេលនៅក្នុងការព្យាយាមបន្តទៀតទោះក្នុងកលៈទេសៈណាក៏ដោយសូមកុំបោះបង់ចោលនៅសេចក្តីព្យាយាមរបស់អ្នកត្រូវចាំថានៅខាងមុខបន្តិចទៀតនេះគឺជាលទ្ធផលដែលកំពុងរង់ចាំយើងទៅយកត្រូវជឿជាក់លើខ្លួនឯងជានិច្ចខ្ញុំសូមលើកទឹកចិត្តបងប្អូនសូមកុំអស់សង្ឃឹមសូមកុំបាក់ទឹកចិត្តការងារអ្វីក៏ដោយគឺវាមិនបានមកដោយស្រួលនោះទេត្រូវតែមានការតស៊ូព្យាយាមជាប់ជានិច្ចបើយើងធ្វើម្ដងហើយបរាជ័យយើងត្រូវធ្វើម្ដងទៀតធ្វើហើយធ្វើទៀតធ្វើរហូតទទួលបានជោគជ័យ